បាទឥឡូវយើងសិក្សាអំពីការប្រើប្រាស់និងគ្រប់គ្រងទៅលើ Windows 8បាទអញ្ចឹងយើងឃើញថា Windows គឺជាប្រព័ន្ធដំណើរការមួយដែលធ្វើឲ្យម៉ាស៊ីនដំណើរការបានដើម្បីធ្វើការគ្រប់គ្រងរៀបចំចាត់ចែងរាល់ដំណើរការកិច្ចការងារទាំងឡាយតាក់ទងទៅនឹង network តាក់ទងនឹង programming តាក់ទងនឹង web design graphic design តាក់ទងនឹងជួសជុល system និងការដំឡើងកម្មវិធីផ្សេងៗជាដើមឥឡូវនេះយើងក៏លើកមើលទៅការប្រើប្រាស់ Microsoft Windows 8នៅក្នុងនោះគឺយើងសិក្សាចាប់តាមជាមុនដំបូងយើងធ្វើការផ្លាស់ប្ដូរតាក់ទងទៅនឹង personalize ឬក៏ផ្ទៃរបស់ background សូមមកខាងស្ដាំនៅលើ desktop desktop គឺសំដៅទៅលើផ្ទៃ wheel ដែលមិនមាន icon មិនមានរូបតំណាងរបស់កម្មវិធីណាមួយដូចដែលយើងបានឃើញនេះយើងមកខាងស្ដាំនៅលើ desktop នោះមកបន្ទាប់ជ្រើសរើសយកពាក្យ personalizeអញ្ចឹងយើងឃើញថាតាក់ទងទៅនឹង personal line ហ្នឹងយើងមាន sim ច្រើនគឺជាស្រោមមុខដែលយើងអាចធ្វើការជ្រើសរើសបានដើម្បីដាក់ទៅលើការប្រើប្រាស់នៅលើ Windows 8នោះនៅក្នុងនោះ Windows default sim មាន3តាក់ទងនឹង Windows តាក់ទង S តាក់ទង Flowers ក្នុងនោះផងដែរយើងអាច scroll down ទាញចុះមកក្រោមដើម្បីជ្រើសរើសតាក់ទងទៅនឹងការប្រើប្រាស់រាល់ sim ទាំងឡាយដែល Windows 8បានផ្ដល់ឲ្យឧទាហរណ៍ខ្ញុំធ្វើការផ្លាស់ប្ដូរទៅ S សូមចុចលើ S យើងឃើញថាផ្ទៃ background ខាងក្រោយមានការធ្វើការផ្លាស់ប្ដូរបន្ទាប់ពីយើងចុចនៅលើ sim S យើងអាច minimize ដើម្បីមើលនេះគឺជា background ថ្មីដែលយើងធ្វើការជ្រើសរើសបន្ទាប់ពីយើងបានចុច sim នៅក្នុងការចូលទៅកាន់ personal line អមាញ់មិញនេះបន្ទាប់មកទៀតយើងអាចធ្វើការកំណត់រយៈពេលដើម្បីធ្វើឲ្យរូបភាពដែលនៅក្នុង sim នោះ load ដោយចុចនៅលើ desktop background នេះយើងឃើញថាប្រសិនបើយើងចង់ឲ្យរូបភាពទាំងឡាយទាំងអស់នេះធ្វើការផ្លាស់ប្ដូរសូមឈិតយកចំនួនឬក៏ select all ទៅលើរូបភាពណាមួយដែលយើងចង់ឲ្យវាបង្ហាញនៅលើ desktop ដោយកំណត់រយៈពេលត្រឹមប៉ុន្មាននាទីឬប៉ុន្មានម៉ោងឬប៉ុន្មានថ្ងៃត្រូវការផ្លាស់ប្ដូររូបភាពទាំងឡាយដែលយើងបានសិលេចអំបញ្ញមិញនេះឧទាហរណ៍ខ្ញុំដាក់10វិនាទីដើម្បីឲ្យងាយស្រួលក្នុងការឃើញលោតភ្លាមភ្លាម save នេះមានន័យថារូបដែលយើងបានធ្វើការជ្រើសឬសិលេចទាំងអស់នេះសិលេច all នេះវានឹងធ្វើការផ្លាស់ប្ដូររៀងរាល់10វិនាទីម្ដងហើយមិនលោតទៅតាមលេខរៀងទេអាចរូបទី1ឬរូបទី5ឬរូបទី6ឬរូបទី2ផ្លាស់ប្ដូរវិលជុំបាទអញ្ចឹងសូមចុច save changes ខ្ញុំបិទ personalize អញ្ចឹងយើងរងចាំរយៈពេល10វិនាទីវានឹងធ្វើការផ្លាស់ប្ដូររូបភាពដែលយើងបានកំណត់នៅក្នុង personalize អំបញ្ញមិញនេះ